បាយមកទស្សនៈធ្វើអី អូនពេលខ្លះវាគ្រាន់តែជារឿងយល់ច្រឡំទេអូនគ្រាន់តែចំពុះម៉ាក់ធម្មតាតែចិត្តដិត ពុកម៉ែមួយថ្ងៃនាំចូលទស្សនៈអញ្ចឹងមែន អូនពេលខ្លះបងក៏ត្រូវការពេលវេលាជួបជុំមិត្តភ័ក្តិតែអូនឯងប្រច័នហួសហេតុពេកហើយ អូខ្ញុំប្រច័នថាពុកម៉ែមួយថ្ងៃនាំគ្នាមិនដេកលើក្រែអញ្ចឹងមែន បងមកមុជទឹកតើមកមុជទឹក មកទឹកចំណេញដូចទស្សនៈ ហើយចុះបងឲ្យឲ្យទៅបងទៅមុជនេះណាបើនៅតាមផ្លូវហ្នឹង ហើយប្រុសស្រីពីរនាក់នេះមិត្តភក្តិមួយថ្ងៃមានតែស្រីម្នាក់ហ្នឹងឯងមែន មិត្តភ័ក្តិទេអូន បងអើយបងបងស្រោមអស់បាត់ហើយបងឲ្យមើលបើនៅនៅតែអូខេតែវារៀងក្រាស់ខ្ញុំខ្លាចមកឲ្យអត់ស្រួលចឹងបងចឹងខ្ញុំជិលទិញមកបង ឯងខ្វះពេលមកអាកាច់ ខ្ញុំឲ្យខ្ញុំបញ្ញាប់ហីខ្ញុំទុកចិត្តទុកម៉ូតូចោល អញអើយអញ មិនបងមិន ហើយទិញបានស្អីខ្លះ ទិញបានតែកៅអីទេបងអើយបងហើយមកឲ្យទិញកៅអីហ្នឹងមកស្អីបង ហឹមអានេះកៅអីក្តៅស៊ីស៊ីធម្មជាតិសម្រាប់អ្នកឈឺកឈឺស្មាទម្លាក់ជង្គង់ដៃជង្គង់ជើងចង្កេះ អូដល់ពេល បាត់ វាយ ទៅបាត់ វាយវាយជាប់ចកេះអីហ្នឹងឯងបង អាកាច់នឹងនិយាយច្រោចទឹកមកហើយ តែតែខ្ញុំសុំទោសមែនទិញអត់បានទេបងអើយ នឹងឲ្យទឹក បានម្នាក់ទៀតមកឯណាទៀត អាកាច់ វាយម្ដងពីរបងអើយលុយបងលុយកប់ លុយក្បាលឯង ហើយខោទៀបខ្លាំងណា គិតទៅអានេះមុខស្លូតរត់តែចរិតអន់ណា ដល់ស្បែកជើងលើអា